Bạn sẽជួយសួរបងប្អូនទាំងគ្នាស្វាគមន៍មកកាន់ការទស្សនាវីដេអូបង្រៀនរបស់សាលា Master IT នៅក្នុងវីដេអូនេះខ្ញុំនឹងធ្វើការបញ្យល់បងប្អូនពីរបៀបក្នុងការកំណត់ឲ្យចេញជាទម្រង់លេខខ្មែរនៅក្នុងកម្មវិធី Microsoft Excel មុននឹងខ្ញុំធ្វើការបញ្យល់បងប្អូនពីរបៀបកំណត់ឲ្យចេញជាទម្រង់លេខខ្មែរខ្ញុំចង់ឲ្យបងប្អូនរលេចមកមើលតារាងផ្នែកខាងក្រោមនេះសិនថាតើតារាងតន័យនេះគឺជាតារាងគ្រប់គ្រងទៅលើតន័យអ្វីតារាងនេះគឺជាតារាងគ្រប់គ្រងទៅលើពិន្ទុប្រឡងរបស់សិស្សដែលមានដូចជាលេខរៀងឈ្មោះពិន្ទុតាមមុខវិជ្ជានីមួយៗមានពិន្ទុគណិតខ្មែរគីមីជីវៈរូបផែនដីពលរដ្ឋគេហៈភូមិប្រវត្តិពិន្ទុសរុបមធ្យមភាគចំណាត់ថ្នាក់វិតម្លៃនិងនីតិជាដើមបាទអញ្ចឹងបន្ទាប់ពីបងប្អូនធ្វើការស្វែងយល់ពីតារាងតន័យនេះហើយខ្ញុំនឹងធ្វើការបញ្យល់បងប្អូនតែម្ដងបាទសំណួរទី1គឺថាចូលកំណត់លេខទាំងអស់ខាងក្រោមឲ្យចេញជាទម្រង់លេខខ្មែរបាទអញ្ចឹងបងប្អូនមើលមកលេខផ្នែកខាងក្រោមនេះអញ្ចឹងលេខទាំងអស់នេះគឺជាលេខសកលបាទអញ្ចឹងគេចង់ឲ្យបងប្អូនធ្វើការកំណត់ទម្រង់លេខនេះឲ្យចេញជាលេខខ្មែរវិញដើម្បីឲ្យចេញជាទម្រង់លេខខ្មែរបងប្អូនអាចអនុវត្តតាម3របៀបដោយរបៀបទី1បងប្អូនអាចធ្វើការវិបញ្ចូលជាលេខខ្មែរតែម្ដងអញ្ចឹងមុននឹងបងប្អូនធ្វើការវិបញ្ចូលជាលេខខ្មែរបងប្អូនត្រូវដូរ keyboard នេះអញ្ចឹងបងប្អូនត្រូវដូរ keyboard នេះគឺទីជា keyboard ខ្មែរសិនបាទបន្ទាប់មកបងប្អូនធ្វើការ select ទៅលើប្រអប់ផ្សេងដែលផ្ទុកតម្លៃលេខ90នេះបាទអញ្ចឹងបងប្អូន select ទៅលើប្រអប់នេះមកហើយវាលេខ90បាទបន្ទាប់មក select ទៅលើប្រអប់ផ្សេងបន្ទាប់វាលេខ80បាទអញ្ចឹងវាចេញជាទម្រង់លេខខ្មែរហើយប៉ុន្តែបើសិនជាបងប្អូនធ្វើតាមរបៀបនេះបងប្អូនចំណាយពេលយូរនៅក្នុងការវាបញ្ចូលបែបនេះបាទអញ្ចឹងដើម្បីកុំឲ្យចំណាយពេលយូរបងប្អូនអាចអនុវត្តតាមវិធីទី2បាទវិធីទី2បងប្អូនអាចប្រើប្រាស់តាមរយៈ format painter នេះវិញ format painter គឺជា command ឬក៏ tool នៅក្នុង Excel ដែលគេប្រើសម្រាប់ធ្វើការចម្លងនៅម៉ូដអក្សរទំហំអក្សរពណ៌អក្សរ border ជាដើមបាទអញ្ចឹងជាដំបូងខ្ញុំត្រូវធ្វើការផ្លាស់ប្ដូរ keyboard នេះជា keyboard ខ្មែរហើយខ្ញុំធ្វើការវាបញ្ចូលជាលេខខ្មែរកន្លែងនេះសិនបាទអញ្ចឹងខ្ញុំវាដាក់លេខ90បាទអញ្ចឹងបងប្អូនវាលេខ90នេះជាទម្រង់លេខខ្មែរតែមួយបានហើយបន្ទាប់បងប្អូន select ទៅលើប្រអប់ផ្សេងដែលផ្ទុកលេខ90ហ្នឹងមកហើយចុចលើ format painter បាទបន្ទាប់ពីបងប្អូនចុចលើ format painter ហើយវានឹងបង្ហាញ cell pointer នេះជាទម្រង់បែបនេះបាទអញ្ចឹងបងប្អូនចុច cell pointer select ទៅលើប្រអប់ផ្សេងទាំងអស់នេះមកដែលផ្ទុកតម្លៃលេខនេះបាទអញ្ចឹងវានឹងផ្លាស់ប្ដូរតម្លៃលេខទាំងអស់នេះគឺជាទម្រង់លេខខ្មែរវិញប៉ុន្តែបងប្អូនលេខមើលកន្លែង border នេះបាទដំបូងគឺ2ជាន់ទេបាទជាខ្ញុំថយក្រោយបន្តិចសិនបាទថយក្រោយសិនអញ្ចឹងជាដំបូងកន្លែងនេះគឺ border គឺ2ជាន់បាទហើយកន្លែងតម្លៃលេខនេះគឺពណ៌ក្រហមបាទអញ្ចឹងខ្ញុំអត់ចង់ឲ្យផ្លាស់ប្ដូរនៅពណ៌ហើយនឹង border នេះទេបាទអញ្ចឹង format painter វាចម្លងមកគឺចម្លងទាំង border នេះតែម្ដងមួយជាន់បាទឃើញបងប្អូនកំណត់អំបញ្ញមិញបាទវាប្រែទៅជាមួយជាន់ដោយសារវាចម្លងកន្លែង border នេះបាទ border មួយជាន់នេះមកដាក់កន្លែងនេះហើយពណ៌អក្សរទំហំអក្សរនេះគឺចេញពណ៌ខ្មៅហើយទំហំ12ដូចគ្នាបាទអញ្ចឹងកន្លែងនេះបើសិនជាបងប្អូនអត់ឲ្យប៉ះពាល់ឬក៏ខូចដល់តារាងឬក៏ border របស់បងប្អូនទេហើយនឹងពណ៌អក្សរនេះបងប្អូនអាចអនុវត្តតាមវិធីទី3វិធីទី3បងប្អូនអាចប្រើប្រាស់នៅកូដខាងលើនេះបន្ទាប់មក number លេខបាទអញ្ចឹងកន្លែងនេះបងប្អូនត្រូវធ្វើការ select ទៅលើតន័យដែលបងប្អូនចង់ធ្វើការកំណត់ឲ្យចេញជាទម្រង់លេខខ្មែរសិនបាទបងប្អូនចុចមកឆ្វេង select ទៅលើតន័យជាលេខទាំងអស់នេះហើយបន្ទាប់បងប្អូនចូលទៅកន្លែង number នេះបាទចុចលេខសញ្ញាព្រួយមកបាទបន្ទាប់វាចេញ dialog box ឲ្យបងប្អូនមួយបាទ dialog box គឺសំដៅទៅលើផ្ទាំងមួយនេះឯងបាទបន្ទាប់បងប្អូនចុចចូល custom ហើយកន្លែង type នេះបងប្អូនធ្វើការវាយនៅកូដដែលខ្ញុំបានបង្ហាញបាញ់មិញគឺដុល្លារបាទគ្នាបដុល្លារដកមក10425បាទហើយបិទគ្នាវិញហើយ number សំដៅទៅលើលេខទាំងអស់នេះបាទអញ្ចឹងកន្លែងនេះខ្ញុំធ្វើការលុបកន្លែង type របស់គេនេះចេញបន្ទាប់មកខ្ញុំធ្វើការវាយបញ្ចូលនៅកូដបន្ទាប់មកខ្ញុំវាយគ្នាបដុល្លារដក12425បាទបន្ទាប់មកខ្ញុំធ្វើការបិទគ្នាវិញហើយ number កន្លែង number នេះខ្ញុំធ្វើការវាបញ្ចូលលេខ0បាទជាកន្លែងនេះបងប្អូនវាលេខ0តែមួយបានហើយបាទកន្លែងនេះវាលេខ0តែមួយបានហើយ01មានន័យថាតំណាងឲ្យលេខរបស់បងប្អូនរាប់ម៉ឺនរាប់ពាន់រាប់លានបើសិនជាករណីដែលបងប្អូនវា0ច្រើននេះដោយសារតែបងប្អូនចង់បានលេខ0វាមកបែបនេះទេបាទអញ្ចឹងកន្លែងនេះខ្ញុំធ្វើការវាលេខ0តែមួយបានហើយបាទបន្ទាប់មកបងប្អូនចុច OK បាទអញ្ចឹងវានឹងប្រែប្រួលទៅជាទម្រង់លេខខ្មែរដែរប៉ុន្តែគឺវាអត់ប្រែប្រួលដល់តារាងរបស់បងប្អូនហើយនឹងព
ពណ៌អក្សរទាំងអស់នេះទេហើយនឹងទំហំអក្សរបាទអញ្ចឹងគឺវារក្សានៅទំហំអក្សរពណ៌អក្សរហើយនឹង border នៃតារាងនេះនៅដដែលប៉ុន្តែគ្រាន់តែផ្លាស់ប្ដូរនៅត្រង់ទ្រាយលេខប៉ុណ្ណឹងឯងបាទអញ្ចឹងចំពោះវីដេអូដែលខ្ញុំបញ្យល់បងប្អូនទាក់ទងទៅនឹងការកំណត់ទម្រង់លេខឲ្យចេញជាលេខខ្មែរនៅក្នុងកម្មវិធី Masterit ខ្ញុំបាទសូមបញ្ចប់ប៉ុណ្ណឹងជួបគ្នានៅវីដេអូក្រោយបាទសូមអរគុណ